Ok, lại ngày tí pí ngày này đá ngày bẩm pal thử ngày sọc nhôm mà ban nom bong màu vén trô lên vén có mua gì hay bạc mệt bong bong sấy hay miền bong sấy nơi cặp bột cột màu đai chăm nơi không vén trứng chăm tu sna vịt OTP ngàyนี้มาlên vàng chẳng anh ấy play đào trố cái ham bẹ sụp bay cái ham bẹ khóc clay ao đại clay tại ham tần trứng ở đây bàn bông á châu xua cái sân tay năng này ở ấy cái ham tần trứng ta cái dục vô lên bông xua cái sân này năng này chẳng hạn ní play đào châu là nhiều tết chó bỏ tết cái nắng tinh sập bột bờ sầm mẹp máy ở tầm một con ria là sập bột châu vàng tại bỏ được tết nhom ở toàn cho bái chạm tết tiếp chạm nhom bịch chẹ đây sầm mẹp chôn bỏ tết đàn máu cứ miên gái sầm mẹp bộ phải chôn qua tiệt chẳng qua thời trai xe ba rồi gái tam năng chấn chân phê đại dương ở đào trồ máu dương tinh sập bột hay bò tết mình nè đập đờ lá hay miền chua gái mình nè đập đờ lá hay khăm ái ta mà pon tê vậy tới xong rùm đài lưới dương chập đào trồ bị chọa tim mùi nhưng mà thơ vlog đã YouTube ta mong chẳng mình là xa thô đâu thì chết dương ở chlong khong phim múc dương nặng từ khơi pre barom ri chvang review lăng sạch chẳng lỡ dương chlong phía hỏi chỗ đó ra vào ròm đi cho vẹn hỏi hay nhóm khan mau vẹn và hai chiếc đi 7 năm đấy ta mở bờ mau chỉ cần một vén chi nhật tại bờ ao tha chố dù dú chô mà đong chẳng mình tha bờ sân gì bông phôn rồi có ông pu minh na tại mình toàn ban màu nông ven score tới ai màu lên ban bờ sân gì quật ở chân chít khmai ở tầm một pon ở riêng này mình một pon đờ lai hay hàng một năng đá cứ cái hào thà bờ sátสไตล์ประสาทระบบสดัดจังนะอันนี้กบประสาทนี่กบประสาทนี่กบประสาทคนละทายยังอัดสกอร์ทาชั่วโมงไอ้ให้บองปอนไอเคยนี่คือเจียคลองทวีในจอมกันดาวเปรียบบรมริจเวียงยังแต่มาดองไอคลองทวีนี่คือทาเกกำรอปาก็เก็บบางตะเปได้สดาจกดยืงเชนกล้าหรือก็กดยืงโจหรือก็เมียนประมุขขณะดักนอม
ផ្សេងគាត់ចូលពាល់នៅក្នុងវាំងអញ្ចឹងអាហ្នឹងបានគេបើកទ្វារហ្នឹងដើម្បីឲ្យប្រមុខថ្នាក់ដឹកនាំជិះចូលអញ្ចឹងណាហើយទ្វារហ្នឹងអត់ធំទេមើលទៅតូចប៉ុណ្ណឹងហើយគួរចាប់អារម្មណ៍បំផុតគឺដើមជ្រៃនៅខាងមុខហ្នឹងគឺមានរាងមូលដែលដើមឈើអស់ហ្នឹងគឺមានចំណាស់យូរហើយហើយខ្ញុំដូចជាមក2ឆ្នាំមុនចំនួនកូវីដគឺស្ងាត់មែនតើក្នុងវាំងសឹងតែថាអត់មានទេសចរសោះតែឥឡូវនេះ2025កូវីដស្បើយហើយគឺថាទេសចរបរទេសចាប់ផ្ដើមមកលេងនៅប្រទេសខ្មែរយើងវិញហើយរួមទាំងបងប្អូនខ្ញុំដែលនៅអូស្ត្រាលីក៏គាត់បានមកលេងដែរអញ្ចឹងគាត់អត់រំលងទេរឿងមកចូលវាំងដើម្បីមកដើរបានថតរូបបានស្គាល់និងស្វែងយល់ពីព្រះបរមរាជវាំងខ្មែររបស់យើងដែលមានចំណាស់ដ៏យូរលង់ណាស់មកហើយសង្ឃឹមថាបងប្អូនដែលមើលនៅក្នុង vlog ដែលមិនដែលបានមកចូលវាំងបានមកស្គាល់តាមវីដេអូរបស់ខ្ញុំហើយអរគុណបងប្អូនដែលជួយគាំទ្រកន្លងមកផងដែរបងមកពីកពតដែរឥឡូវអ្នកឆ្លៀតថតរូបវិការមកដែរនៅក្មួយនៅខាងលើតែចង់បញ្ជាក់ប្រាប់បងប្អូនដែរថានៅក្នុងវាំងគេឲ្យថតនៅក្នុងប្រាសាទទេដោយសារគេខ្លាចថតចម្លងឬក៏មិនអញ្ចឹងគេឲ្យថតបាននៅខាងក្រៅថតមកឆ្អែតហើយយើងអាចទិញសបុតហើយយើងលេងវល់ល្ងាចបានគេអត់មានហាមឃាត់កំណត់ម៉ោងទេដូចជាគេបិទម៉ោង4កន្លះម៉ោង5ល្ងាចឯណោះអញ្ចឹងយើងចូលពីព្រឹកវល់ល្ងាចក៏បានដែរបាទអូអាណាទាំងអស់គ្នាដែរអាណាគ្នាណាគេគ្នាមិនគឹមឆេងអូគឹមឆេងនៅរៀនគឹមឆេងមិនដែរនេះទស្សនីយភាពពីខាងលើព្រះបរមរាជវាំងប្រាសាទអត់ដឹងថាប្រាសាទអីទេគ្រាន់តែថាប្រាសាទនេះធំជាងគេនៅវាំងគឺជាកន្លែងដែលព្រះអង្គគ្រងរាជ្យនៅពីក្នុងនេះយើងអាចឈរមើលតាមមាត់ប្អួតមិនថាជនបរទេសឬក៏ខ្មែរយើងទេដោយសារគេហាមអត់ឲ្យចូលទេដោយសារជាកៅអីរបស់ស្ដេចគាត់គង់ពេលមានជំនួបមានអីអញ្ចឹងចាំទៅដល់អូសិននេះចាប់ឲ្យយកទី1អេពូអណ្ដាលមានដាលទៀតនេះបានមានមែនអូវាអណ្ដាលក៏ធំណាស់អានេះមិនដាលគេកាធាយឯងអាហ្នឹងអណ្ដាលអូ my god តែអត់សូវមានត្រីហងមានតានេះយើងឆ្លងចូលមកដល់ប្រាសាទមួយទៀតហើយ
ប្រាសាទនេះខ្ញុំអត់ច្បាស់ថាប្រាសាទអីទេតែគេឲ្យចូលតែដោយសារខ្ញុំខ្ជិលចូលខ្ញុំធ្លាប់ចូលហើយចឹងឥឡូវយើងឆ្លងមកខ្លងទ្វារមួយទៀតយើងមកនៅនេះមានរូបប្រាសាទអង្គរវត្តគេធ្វើដូចអញ្ចឹងតែគេធ្វើជាតូចទេលីណាគេចង់លេងទឹកទឹកស្អុយណាដេវីតតើបងលើយើងដើរដើម្បីចេញទៅរកផ្លូវទៅក្រៅវិញដោយសារតែបងក៏ធ្លាប់មកចូលហើយក្នុងវាំងគាត់ណាដើរឲ្យស្គាល់បន្តិចទៅព្រោះមេឃវាក្តៅពេកហើយចង់បញ្ជាក់ផងដែរថាចេតដីនេះគឺជាចេតដីរបស់ស្ដេចគុន្ធបុប្ផាហើយប្រហែលជាសម្ដេចតាដែលព្រះអង្គសីហនុហ្នឹងក៏យកមកតម្កល់នៅចេតិយហ្នឹងដែរតាមដែលខ្ញុំធ្លាប់ដឹងគឺដាក់រួមជាមួយនឹងកូនរបស់សម្ដេចឪឥឡូវយើងដើរមកដល់មួយកន្លែងទៀតហើយកន្លែងនេះគឺជាកន្លែងចុងក្រោយដែលគេមានតាំងរូបសំណាក់មានតាំងវត្ថុបុរាណអីអញ្ចឹងនេះផ្ទះខ្មែរដូចជាផ្ទះដំបានហើយអានេះគឺកន្លែងគេត្បាញវាខ្មែរពីមុនណាគេធ្វើជាសពុតជាអីហើយគេមានលក់វត្ថុអនុស្សាវរីយ៍ផ្សេងហើយនេះគឺផ្លូវចុងក្រោយហើយផ្លូវចេញទៅក្រៅវិញគឺយើងចេញទៅវិញតាមផ្លូវហ្នឹងរូបស្ដេចពីមុនno problem yeah ខាងនេះស្ដេចឪតាំងរូបស្ដេចពីមុនហើយអានេះគឺដល់ផ្លូវចេញវិញហើយដោយសារតែខ្ញុំដើរបញ្ញាប់ដែរអត់បានថតឲ្យលម្អិតទេគឺបញ្ញាប់ទៅក្រៅវិញអញ្ចឹងសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះនេះឥឡូវគេមានលក់កាហ្វេទៀតណាចេញមកមានកាហ្វេមានអីមានដូងមានសេកអីសម្រាប់ឲ្យភ្ញៀវនឹងសបាយអីកូនគ្រាន់តែលេងអញ្ចឹង
Che khla khla. Chênh mà cha con. Ồ. Ô, ô. Be careful. Chộp chân muối hơi. Ồ. Sợ ao mẹ đài tiết.安全方面，你就直接就。Wait, no. What are we gonna do? Ặt đồ ấy, con ơi, ặt đồ ấy. Kệ ặt đồ áo ấy, ý à. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.